សួរថ្ងៃនេះខ្ញុំនឹងបង្ហាញរបៀបឲ្យធ្វើឆាស្ពៃក្តោបសាច់មាន់ស្រូបទឹកម្នាស់បាទគ្រឿងផ្សំមានដូចតទៅទឹកខ្មេះបាទនេះទឹកខ្មេះប៉ោមយើងប្រើទឹកខ្មេះអ្វីក៏បានដែរឲ្យតែទឹកខ្មេះមួយស្លាបព្រាបាយទឹកស្អៀវខាប់មួយស្លាបព្រាបាយទឹកស្អៀវខាប់នេះផ្អែមហើយនឹងម្សៅស៊ុបមាន់មួយស្លាបព្រាបាយខ្មែរយើងគេហៅខ្នុលបាទនៅដែនដីខ្មែរយើងក៏មានដែរបាទហើយនឹងទឹកខ្មុំ2ស្លាបព្រាបាយទឹកខ្យង2ស្លាបព្រាបាយហើយនឹងម្នាស់មួយកំប៉ុងបើគ្មាននៅក្នុងកំប៉ុងទេយើងអាចទិញម្នាស់យើងផ្លែម្នាស់មកក៏បានដែរបាទហើយនឹងនេះជាគ្រឿងលាយគេថាលាយទឹកស្រូបណាហើយមួយទៀតយើងត្រូវការស្ពៃក្តោបមួយចំហៀងហើយនឹងយើងត្រូវការខ្ទឹមសបាទច្រាំណា2ស្លាបព្រាបាយសាច់មាន់កន្លះគីឡូបាទហើយយើងកាត់តូចតូចប៉ុណ្ណេះបាទហើយឥឡូវខ្ញុំនឹងបង្ហាញរបៀបឲ្យលាយគ្រឿងហើយនឹងកិនបាទបន្ទាប់មកខ្ញុំនឹងបង្ហាញឲ្យកិនម្នាស់បាទមុននឹងកិនយើងត្រូវការម៉ាស៊ីនកិនបាទចាក់ម្នាស់ចូលទៅក្នុងម៉ាស៊ីនកិនក្រោតទៅហើយយើងកិនវានៅក្នុង4ទៅ5វិនាទីបាទខ្ញុំបានកិនខ្លះរួចហើយហើយយើងចាក់ចូលឆ្នាំងបន្ទាប់មកយើងដាក់ម្សៅស៊ុបមាន់ចូលទៅក្នុងម្នាស់ខ្មែរទឹកខ្យងទឹកខ្មុំហើយនឹងទឹកស្អៀវខាប់ហើយយើងកូរសពកូរសពហើយយើងយកទៅចង្ក្រានដើម្បីដាំវាឲ្យពុះមកយកមកដាំឲ្យពុះពេលណាពុះហើយបិទភ្លើងទៅហើយខ្ញុំនឹងបង្ហាញធ្វើយ៉ាងណាតទៅទៀតបាទហើយភ្លើងយើងកុំឲ្យដាក់ភ្លើងខ្លាំងពេកដាក់ភ្លើងកណ្ដាលបានហើយហើយកុំឲ្យដាក់ចោលវាផុលឥឡូវពុះហើយបិទភ្លើងហើយយើងយកចេញមកក្រៅទុកចោលឲ្យត្រជាក់បាទមុននឹងញ៉ាំបន្ទាប់មកយើងយកស្ពៃក្តោបយកមកហាន់ឲ្យស្ដើងស្ដើងតូចតូចអញ្ចេះណាហើយនឹងម្នាស់យើងអាចប្រើផ្លែម្នាស់ស្រស់ក៏ទៅបានឬក៏ម្នាស់កំប៉ុងក៏ទៅបានបាទនេះនៅក្នុងកំប៉ុងមានប៉ុណ្ណេះយើងអាចកាត់តូចតូចចឹងក៏ទៅបានបាទប៉ុណ្ណេះណាបាទឥឡូវទៅឆាសាច់មាន់បាទបន្ទាប់មកយកខ្ទះឬក៏ឆ្នាំងដាក់ឲ្យក្តៅបាទព្រើងភ្លើងប្រើពាក់កណ្ដាលបាទហើយនឹងចាក់ខ្លាញ់ចូលខ្លាញ់ខ្ញុំប្រើប្រហែលជា4ស្លាបព្រាខ្ទឹមបំពងឲ្យឡើងក្រហមពេលណាក្រហមហើយយើងចាក់ប៉ាត់មាន់ចូលបាទមកយើងឆានៅក្នុងរយៈ8ទៅ10នាទីបាទចាំ10នាទីទៀតចាំជួយគ្នាទៀតបាទ
10 minutes ក្រោយមកទឹកមន់ឆ្អិនហើយយើងដួសវាចេញដាក់ក្នុងចានទៅសងទីទួតក្នុងឆ្នាំងមិនអីទេបន្តមកដាក់ម្នាស់ហើយនឹងស្ពៃក្តោបចូលពីឆាវានៅក្នុងរយៈ3ទៅ4មិនុតចាំហើយខ្ញុំនឹងបង្ហាញតទៅទៀតបាទ4មិនុតក្រោយមកបិទភ្លើងទូដាក់ចានញ៉ាំបានហើយបាទចាំជួបគ្នានៅលើតុបាទហើយហើយបាទសាច់មាន់ឆាស្ពៃក្តោបស្រូបទឹកម្នាស់បាទយើងអាចញ៉ាំបាន2យ៉ាងយើងអាចយកទឹកយកមកច្បល់ជាមួយបាទសាច់មាន់ហើយនឹងម្នាស់ស្ពៃក្តោបក៏បានហើយនឹងយើងអាចយកទឹកនេះខ្ញុំសូមពីលើនឹងវាតបានដែរបាទពេលណាទីថាយើងញ៉ាំបានពេលថាយើងញ៉ាំគ្នាច្រើនណាបាទនេះដូចអញ្ចឹងហ៎ក៏មិនតែមនុស្សខ្ញុំញ៉ាំបាទខ្ញុំសូមអរគុណច្រើនដែលបានមើលហើយនឹងសូមជួយ subscribe ផងបាទសូមអរគុណម្ដងទៀតបាទមានរសជាតិឆ្ងាញ់បាទជូរអែមហើយនឹងជាតិផ្អែមហ្នឹងណាជាតិទឹកឃ្មុំបាទឆ្ងាញ់ណាស់តើចាំថាទៅឆ្ងាញ់ពេកទៅចង់អួលចាំថាសូមបងប្អូនសាកមិនពិបាកទេបាទហើយទឹកនេះបើស្អាយយើងសល់យើងអាចញ៉ាំបានទៅថ្ងៃក្រោយទៀតបាទ